បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលោកឡានបាទថ្ងៃនេះចន្ទរាលោកឡានទូថ្លៃបានពំនាំនៅឡានវិស្តូពណ៌សមួយគ្រឿងទៀតហើយបាទថ្មីមួយទៀតហើយទើបតែមកដល់បានឡានស្អាតបាទអញ្ចឹងជាដំបូងមុននឹងចូលដល់ខ្ញុំថតលំដាប់ឲ្យបងប្អូនមើលសូមដល់បងប្អូនដែរទើបមកចូលដល់ទស្សនាថ្មីថ្មីអត់ទាន់ subscribe channel អីជួយ subscribe channel ម្នាក់មួយមករួចដាក់សញ្ញាកណ្ដឹងចុចសញ្ញាកណ្ដឹងផងដើម្បីកុំឲ្យមានការខកខានពីការផុសឡានធូរធូរថ្លៃម៉ូដែលផ្សេងផ្សេងទៀតពីខ្ញុំបាត់តបាទបាទអញ្ចឹងសូមជម្រាបថាឡាននេះគឺឡាន Visto ឆ្នាំ99ពណ៌សបាទផ្លាកលេខភ្នំពេញអញ្ចឹងផុតភាគនៃឡានគឺសូមធានាថាអត់មានបុកអត់មានប៉ះម៉ាស៊ីនសិនល្អសិនត្រជាក់ជាក់រងាសាច់ដែកស្អាតបាទអញ្ចឹងខ្ញុំនឹងថតឲ្យបងប្អូននៅតែម្ដងផុនធាននៃឡាននេះបាទបាទនេះខាងនេះបាទអញ្ចឹងឡាននេះគឺកង់អីគឺនៅថ្មី4-5គ្រាប់នេះថ្មីបងគេបាទនៃកាឡាទាំងអស់បាទកាឡាទាំងអស់នេះឯខាងមុខនេះបាទគេទៅទឹកឆ្នាំវាបាន 80% បងប្អូនឡាននេះគឺភ្នំពេញភ្នំពេញបាទបាទវិស្តូឆ្នាំ99ពណ៌សបាទហើយកន្លែងនេះគឺវាយើងអាចជួសឆ្នាំទៅបានហើយបាទដោយសារអីម្ចាស់គាត់អត់មានពេលវេលាក្នុងការជួសអីណាតែយើងអាចជួសឆ្នាំជួសអីតិចតួចទៅបានហើយបាទវាឡានអ្នកធ្វើការគាត់ជិះគាត់ដូរស្រីទៅគាត់អត់សូវតបតែងនេះកន្លែងណាមុំមុំអត់មានពេលធ្វើជួសឆ្នាំអីចឹងណាប៉ុន្តែវាអត់ជារវៃទេបាទឡានវាតិចតួចតិចតួចកន្លែងឆ្កែតឆ្កូតហ្នឹងវាតែងតែមានមិនជាអត់ទេបាទអញ្ចឹងហើយប្រាប់បងប្អូនទៅតាមត្រង់ត្រង់នឹងបាទឡានផិនភាកមិនខ្ញុំថតឲ្យបងប្អូនមើលបាទអញ្ចឹងវាសម្រាប់ទឹកឆ្នាំនេះបាន70ទៅ 80% ហើយកន្លែងដែលត្រូវយើងជួខែមអីវាមិនជាច្រើនទេវាតិចតួចបាទអញ្ចឹងនៅខាងក្រោយវាកង់មុខក្រោយអីគឺនៅស្អាតបាទស្អាតណាស់ឡាក់លេខភ្នំពេញពីយូបាទអញ្ចឹងកាឡាកង់អីគឺនៅនិយាយទៅកង់កាឡាដូចតំដោទាំងអស់បាទ 4-5 គ្រាប់ហ្នឹងបាទចង់សម្រាប់បងប្អូនដែលមានបំណងចង់បានឡានវិស្តូឆ្លាញ់អាពណ៌សហ្នឹងគឺអាចចាក់តងតាមលេខទូរស័ព្ទខ្ញុំដាក់នៅខាងលើចំណងជើងវីដេអូហើយរីឯតម្លៃគឺខ្ញុំដាក់នៅខាងលើហ្នឹងហើយបងប្អូនអាចជើញមកមើលផ្ទាល់ដើម្បីសម្រាប់ចាត់កាន់តែច្បាស់បាទបាទនៅខាងក្នុងឡានគឺអូខេបាទមានអូគ្ស៊ីនវាអីគឺនៅហ្នឹងទាំងអស់ហើយបាទហើយតាប់លោក្រោយនេះក៏អត់អីទេបាទខ្ញុំថតឲ្យបងប្អូនមើលលម្អិតដើម្បីបងប្អូននៅទីឆ្ងាយមិនដាខែផ្សេងផ្សេងអីគាត់អាចមើលបាន 80% នៃឡាននេះហើយបាទសល់តែ 20% គាត់អាចមកមើលផ្ទាល់ហើយនឹងសម្រេចចិត្តច្បាស់លាស់បាទអញ្ចឹងរស់រានឡើងសម្រាប់បងប្អូនដែលមានបំណងចង់បានឡាននេះទុកទៅធ្វើការឬឲ្យប្រពន្ធទៅផ្សារឲ្យកូនទៅរៀនចិត្តឆ្ងាយការពារក្តៅការពារភ្លៀង
អាចមកមុនបានមុនបាទតែអញ្ចឹងទៅយកទៀតហើយណាពេលក្នុងគឺគាត់តុបតែងឲ្យស្អាតមានរូបតុបតាគិតធីឲ្យតុបតាអីណាឲ្យអស់រូឡានលក្ខណៈមនុស្សស្រីគាត់ជីបាទមនុស្សស្រីគាត់ជីដែរបាទធីអញ្ចឹងទៅមានការតុបតែងឲ្យស្អាតរបស់គាត់ដែរបាទអញ្ចឹងអូផ្លេចថាឡានហ្នឹងគឺមាននៅទីតាំងនៅភ្នំពេញណាបងប្អូននៅភ្នំពេញម្ដុំនេះស្មងពោយតុងហើយបងប្អូនដែលមានបំណងចាប់អារម្មណ៍ហ្នឹងសូមខលលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើចំណងជើងវីដេអូហើយតម្លៃថ្លៃភ្នំក៏ដាក់នៅខាងលើហើយរស់រាន់ឡើងបានមកមុនបានមុនបាទអូផ្លេចប្រាប់នេះមើលខាងក្រោយផ្លិចមើលខាងក្រោយពុកបាទបើកមើលក្រោយបាទបាទក្រោយបាទបាទនៅខាងក្រោយក្លុបនេះក៏ស្អាតដែរមានពុកមានប៉ាស់អីទេសំបកកង់ថ្មីទាំង5គ្រាប់បាទណាហើយសូមបញ្ជាក់បងប្អូនថាឡានហ្នឹងគឺទិញទៅជិះតែម្ដងដូចជាអត់ត្រូវតុបតែងអីទៀតទេបងប្អូនណាណាទិញទៅជិះតែម្ដងបាទហ្នឹងហើយនេះបាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចផ្ដល់ចែកជូនបងប្អូនដែលមានតម្រូវការស្រឡាញ់ចង់បានឡានតូចតូចប្រភេទ Visto នេះពណ៌សបាទឆ្នាំ99នេះអាចមករស់រាន់ឡើងដើម្បីមកមើលផ្ទាល់ដើម្បីទិញឲ្យបានមុនគេបាទអញ្ចឹងទេគឺគឺទិញលក់ផុតបាត់ទៀតហើយបាទអញ្ចឹងខ្ញុំអត់មានអីច្រើនទេហើយក៏សូមបងបងដែលថ្មីថ្មីទៅតែមកចូលមើល Channel ចន្ទរាលោកឡានអត់ទាន់ Subscribe អីជួយ Subscribe ម្នាក់មួយម្នាក់មួយមកជួយ Like ជួយ Share និងដាក់រូបកណ្ដឹងផងបាទដើម្បីកុំឲ្យខកខានវីដេអូនៃការផ្សព្វផ្សាយឡានផ្សេងផ្សេងទៀតពីខ្ញុំបាទផ្ទាល់បាទអញ្ចឹងអរគុណច្រើនអរគុណច្រើនសម្រាប់ពុកម៉ែដែលខំចំណាយពេលនេះតាមដានវីដេអូផ្សាយលូឡាននេះពីខ្ញុំបាទអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូថ្មីក្រោយទៀតបាទអរគុណច្រើនជំរាបលាបងប្អូន